នុស្សខ្លះខ្លាចអន់ធ្វើខុសហើយនៅព្យាយាមបិទបាំងកំហុសជួនកាលនិយាយកែយកត្រូវទៀតហើយហ្នឹងមនុស្សអន់ថ្នាក់កំពូលហ្នឹងរឿងកំហុសវាជារឿងធម្មតារបស់មនុស្សលោកមានណាជិះរួចទេប្រកាន់ថាសំខាន់មនុស្សដែលហ៊ានដាក់មេញខ្លួនឯងហើយទទួលយកកំហុសកែកំហុសទៅពពុទ្ធលោកទសារថាមនុស្សនឹងជាបណ្ឌិតទៀតផងពីព្រោះអ្នកនឹងអាចអភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរជាងមុនជាងវាមិនអន់អីទេមនុស្សដែលអន់នឹងគឺមនុស្សដែលខ្លាចខ្លួនឯងអន់នឹងអានឹងគឺថាមនុស្សអន់ខ្លាំងហ្មងឬក៏អួតអាងមិនចេះស្ដាប់អ្នកដទៃហើយមានមេញថាអ្វីខ្លួនអ្វីនឹងគឺថាខ្លួនឯងប្រកែខ្លាំងជាងគេរហូតអញ្ចឹងមនុស្សដែលអួតខ្លាំងតែជាមនុស្សអន់ហ្នឹងយើងជាមនុស្សដែលមានបញ្ញាស្មារតីហ្នឹងគឺថាអាចទទួលយកកំហុសហើយកែប្រែកំហុសហ្នឹងពពុទ្ធលោកឧបមាដូចជាប្រច័ណ្ឌដែលផុតចេញពីពពកអញ្ចឹងអាចរកភាពភ្លឺស្វាងក្នុងជីវិតបានដោយសារចេះស្ដាប់អ្នកដទៃយកមកពិចារណាហើយចេះកែប្រែកំហុសខ្លួនឯងអនុមោទនា